សម្រាប់អ្នកដែលចេះស្រឡាញ់ថែរក្សាសុខភាពតែងដឹងថាការគេងឲ្យបានត្រឹមត្រូវនិងគ្រប់គ្រាន់គឺមិនតិចជាង8ម៉ោងឡើយប្រសិនបើអ្នកគេងតិចជាងនេះឬលើសពីនេះយូរម៉ោងវានឹងបង្កបញ្ហាប៉ះពាល់យ៉ាងខ្លាំងចំពោះសុខភាព1. ឡើងទម្ងន់ការសិក្សាបានបង្ហាញថាគេងតិចឬយូរម៉ោងពេកអាចបង្កឲ្យអ្នកកើតជំងឺទឹកនោមផ្អែមនិងបញ្ហាលើសទម្ងន់មូលហេតុគឺដោយសារតែនៅពេលគេងច្រើនពេកធ្វើឲ្យរាងកាយមិនសូវបានបញ្ចេញសកម្មភាពផ្សេងៗ 2. បញ្ហាផ្លូវចិត្តមនុស្សដែលជួបបញ្ហាផ្លូវចិត្តក៏មានបញ្ហាជាមួយការគេងដូចគ្នាដូចជាគេងមិនចង់ក្រោកជាដើមកាលណាអ្នកគេងកាន់តែយូរជ្រុលរាងកាយកាន់តែអស់កម្លាំងអារម្មណ៍មិនល្អឆាប់ទទួលរងសម្ពាធផ្លូវចិត្ត 3. ជំងឺបេះដូងគេងយូរពេកមិនត្រឹមតែខាតពេលវេលាប៉ុណ្ណោះទេថែមទាំងអាចឲ្យអ្នកកើតជំងឺបេះដូងទៀតផងសពថ្ងៃនេះជំងឺបេះដូងភាគច្រើនជាកត្តាដែលអាចធ្វើឲ្យមនុស្សស្លាប់បានជាពិសេសសម្រាប់អ្នកដែលគេងលើសពី8ម៉ោងក្នុងមួយយប់អាចប្រឈមនឹងការគាំងបេះដូងដល់ទៅ 31% ឯណោះ 4. ឈឺក្បាលគេងមិនគ្រប់បណ្ដាលឲ្យឈឺក្បាលហើយគេងលើសម៉ោងក៏អាចបណ្ដាលឲ្យអ្នកឈឺក្បាលដែរទោះបីជាថ្ងៃចុងសប្ដាហ៍ឬថ្ងៃឈប់សម្រាកក៏ដោយមិនគួរគេងយូរពេកទេពុំដូច្នោះកម្រិតនៃសេរ៉ូតូនីននឹងកើនឡើងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធសរសៃប្រសាទ 5. ប៉ះពាល់ដល់ការចងចាំគេងយូរធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃខួរក្បាលជាពិសេសសម្រាប់អ្នកដែលឧស្សាហ៍ភ្ញាក់នៅពេលយប់មិនអាចគេងស្កប់ស្កល់ឡើយទើបធ្វើឲ្យខួរក្បាលមិនអាចផ្ដោតលើអ្វីមួយច្បាស់លាស់និងចងចាំមិនបានល្អ 6. គេងមិនលក់នៅពេលយប់ដាប់ទៅដូចជាចម្លែកបន្តិចប៉ុន្តែវាជាការពិតព្រោះជំងឺគេងមិនលក់កើតចេញពីទម្លាប់អាក្រក់ប្រចាំថ្ងៃរួមទាំងទម្លាប់នៃការគេងផងដែរឧទាហរណ៍ថាអ្នកនៅចុចទូរស័ព្ទឬកុំព្យូទ័រមិនព្រមចូលគេងហើយចាំគេងនៅព្រឹកស្អែកជំនួសវិញនោះអ្នកនៅពេលយប់អ្នកច្បាស់ជាជួបបញ្ហាគេងមិនលក់ជាក់ជាមិនខានតើពួកគេងបែបណាទើបល្អចំពោះសុខភាពដើម្បីឲ្យរាងកាយរបស់អ្នកមានដំណើរការល្អក្នុងកំឡុងពេលគេងពី7ទៅ8ម៉ោងនេះគួរធ្វើតាមទម្លាប់ដូចខាងក្រោមញ៉ាំអាហារណាដែលមានប្រយោជន៍សម្រាប់សុខភាពកាត់បន្ថយការផឹកជាតិអាល់កុលធ្វើលំហាត់ប្រាណក្រោកនិងចូលគេងឲ្យទៀងម៉ោងមិនត្រូវញ៉ាំរបស់ដែលមានជាតិកាហ្វេអ៊ីននិងញ៉ាំអាហារច្រើនពេកបន្ទប់គេងត្រូវស្ងៀមស្ងាត់ងងឹតនិងមានបរិយាកាសល្អ